ពូសុំនិយាយពីប្រអប់បេះដូងពូម្ដងក្មួយមានឆ្ងល់ទេថាហេតុអ្វីបានជាពូមិនដែលមានទទួលអារម្មណ៍ថាគេក្បត់សោះរាប់ចាប់តាំងពីគូស្នេហ៍រហូតដល់មិត្តភក្តិអ្នកគាំទ្រគណៈបកពូចេះតែមានអារម្មណ៍ថាពូឲ្យសោះហេតុអ្វីក៏មនុស្សនឹងទៅជាមិនយកនេះគឺគេចិត្តក្បត់ឬឲ្យទ្រពគេមិនយកនេះគឺគេចិត្តក្បត់ឬពូចង់ជួយប្រជាពលរដ្ឋសោះស្រាប់តែគេមិនបោះឆ្នោតឲ្យ LDP ពូមិនដែរមានអារម្មណ៍ថាបាត់បង់ស្អីតតែសោះអ្នកជួយមិនដែរចាញ់ពូចេះតែមានអារម្មណ៍អាណិតនឹកថាមនុស្សទាំងនេះលើម្លេះហើយបើឃើញមនុស្សដែលចូលមកក្នុងជីវិតពូប្រាថ្នាចង់បានពូជាគូពូចេះតែមានអារម្មណ៍ថាគេលោភលន់ម្លេះពូចេះតែសើចពូចេះតែមានអារម្មណ៍បែបហ្នឹងតាំងតែពីក្មេងមកដល់ពេលនេះពូយល់ហើយអ្នកដែលចេញពី LDP អ្នកខ្លះដែលពូទុកចិត្តមិនដែរគិតថាគេនឹងចេញពី LDP សោះស្រាប់តែអ្នកនេះឬអ្នកនោះគេដើរចេញពី LDP មុនមកនិយាយឲ្យមនុស្សដែលពូមិនដែរគិតថាមនុស្សនឹងចេញពី LDP សោះពេលឃើញបែបនេះពូមានអារម្មណ៍ហួសទៅចិត្តចង់ទៅជួបហើយនិយាយប្រាប់គេព្រោះក្នុងចិត្តពូមានអារម្មណ៍ថាឆ្កងដែលពូមិនទៅបញ្យលគ្នាមិនមែនស្ដាយខ្លាចគេចេញចោល LDP នោះទេតែពូចេះតែមានអារម្មណ៍ថាអាណិតគ្នាព្រោះជឿគេគ្នាមិនយល់ការពិតពេលពូទៅនិយាយពូមើលសញ្ញាដឹងថាគេមានអារម្មណ៍ថាពូមកតាក់ទាញគេទៅវិញហើយពូទៅម្ដងពីរដងតាមសញ្ញាអារម្មណ៍ពូប្រាប់ថាពូបានធ្វើសំរុំល្មមហើយពូឈប់ទៅនិយាយហើយតែបើមនុស្សនោះដឹងខ្លួនហើយត្រឡប់មកវិញពូឃើញមុខពូមិនដែរឲ្យគេនិយាយពាក្យសុំទោសឬរៀបរាប់រឿងខុសក្នុងចិត្តគេទាន់ទេចិត្តពូស្រណោះនឹកចិត្តគ្នាដែលដឹងថាខុសហើយពូរាប់អានជាកូនជាក្មួយគ្មានសល់ស្នាមល្អកកអ្វីបន្តិចសោះនៅក្នុងចិត្តពូចំពោះមនុស្សនោះក្មួយនៅនឹកឃើញពាក្យពូទេពូថាពូមានអារម្មណ៍ខ្ទាស់ចិត្តដែលគេនិយាយថារបស់ដែលបែកហើយមិនអាចផ្សះផ្សាជាថ្មីបានទេចិត្តពូមិនអញ្ចឹងសោះពូមានអារម្មណ៍ថាបើគ្នាដឹងខុសហើយមិននៅមានអារម្មណ៍សាចិត្តមិនចិត្តទេពូគ្មានអារម្មណ៍បែបនឹងក្នុងចិត្តពូទេមួយនៅចាំពាក្យពូទេពូថាមនុស្សដែលដឹងកំហុសចង់ប្រព្រឹត្តកំហុសលើពូប៉ុន្មានដងក៏បានដែរពូចាំថាមានក្មួយច្រើនណាស់ដែលខំមិនចោះមនុស្សចេះតែមកសុំទោសហើយធ្វើកំហុសដាក់យើងទៀតតើកំណត់ពូនឹងយកទៅប្រើការកើតទេពូមើលខំមិនជាសញ្ញាប្រាប់ចិត្តពូឲ្យដឹងថាអ្នកខំមិននេះគ្នាល្ងងណាស់ពូនឹកសើចក្នុងចិត្តមិនពលអារម្មណ៍ពូត្រូវទេចិត្តគ្នានៅទៀតណាស់ឡើងមកប៉ះចិត្តពូមិនបានទេក្មួយស្គាល់ចិត្តដែលថាឲ្យតែស្គាល់កំហុសស្គាល់កំហុសស្គាល់កំហុសអ្នកពលត្រូវកំហុសអ្នកគិតឃើញថាអ្នកខុសអ្នកពលត្រូវកំហុសនោះអ្នកនឹងឈឺចាប់អ្នកនឹងឃើញថាអ្នកអាក្រក់ខ្លាំងណាស់អ្នកនឹងឈឺចាប់ស្មើខ្ញុំឬលើខ្ញុំផងតើក្មួយពលសញ្ញាពូថាឲ្យតែអ្នកស្គាល់កំហុសអ្នកចង់ធ្វើខុសលើខ្ញុំប៉ុន្មានដងក៏ខ្ញុំព្រមដែរកាលណាអ្នកមើលឃើញតែអ្នកអាក្រក់អ្នកពណ៌ត្រូវនៅក្រឡុកក្រលៀតភាពបត់ក្រលិចក្រលុចក្រលុកក្រលាក់នៃចិត្តពេលអ្នកប្រព្រឹត្តកំហុសម្នាក់តាមតាន់ចង្វាក់នៃចិត្តលោតចុះលោតឡើងក្រឡុកក្រលាក់បត់បែននៃចិត្តរបស់អ្នកតាន់អ្នកនឹងដឹងថាចិត្តអ្នកអាក្រក់ប៉ុណ្ណានេះគឺពណ៌ត្រូវទំហំនៃកំហុសខ្លួនមិនមែនមាត់ថាសុំទោសទេគឺពណ៌ត្រូវទំហំកំហុសខ្លួនពូបានឃើញចិត្តរបស់អ្នកហើយតែពូមិនមាត់មួយយល់ត្រង់ចំណុចនេះទេមួយដែលអានសម្លេងពូត្រង់ចំណុចនេះគឺពូដឹងច្បាស់នូវភាពមាត់នៃចិត្តក្មួយខ្លះដែលធ្វើកំហុសលើពូហើយធ្វើមិនដឹងឃើញពូអានគ្រូធ្វើមិនដឹងគិតស្មានថាពូមិនដឹងពូដឹងក្មួយដឹងណាស់តែពូមិនមាត់ពូចេះតែចង់សើចណាស់ហើយពូនិយាយត្រឹមនេះចុះកុំឲ្យក្មួយអៀនបើក្មួយហាមាត់ចង់និយាយពីកំហុសនេះពូអាណិតខ្លាំងណាស់ក្មួយស្ទង់សញ្ញាចិត្តពូមិនត្រូវទេក្មួយពូសុំនិយាយបន្តពីសភាពដឹងរបស់ពូចំពោះសភាពបេះដូងរបស់ពូនៅពេលនេះក្មួយមានឆ្ងល់ទេថាហេតុអ្វីបានជាពូនិយាយរឿងប្រែតនរកទេវតាសត្វសួរទេប្រអប់បេះដូងព្រំដែលមានព្រំវិហារធម៌គឺមេត្តាករុណាមុទិតានិងឧបេក្ខាប
្រអប់បេះដូងត្រជាក់ណាស់គឺត្រជាក់សភាពដឹងថាត្រជាក់ពេលនេះពូយល់ហើយពាក្យដែលគេនិយាយប្រាប់ថាព្រះពុទ្ធនៅសោវិមុតតិសុខក្រោយការត្រាស់ដឹងសភាពប្រអប់បេះដូងព្រំដែលដឹងក្រៅការដឹងរបស់មនុស្សដឹងក្រៅបេះដូងរបស់មនុស្សក្មួយយល់ទេមានសភាពត្រជាក់ដូចក្មួយយកដៃលូកក្នុងតកកំពុងរលាយត្រជាក់ណាស់អញ្ចឹងតើបានជាសង្ខារក្តៅក្រហាយដូចជាតោស័កជាមួយអ្នកណាមួយស្អប់មនុស្សខូចជាសង្ខារក្តៅមូទុកការនៅជាមនុស្សពេលអស់កាត់ថយក្រោយនៅក្នុងប្រអប់បេះដូងព្រំព្រះព្រំគ្រាន់តែដឹងនៅសភាពនៃសង្ខារនោះតែបេះដូងនៅតែត្រជាក់មិនមានសង្ខារក្តៅដោយតោស័កពេលអស់កាត់ថយក្រោយក្នុងប្រអប់បេះដូងព្រំទេដោយទូតកោមួយត្រជាក់ហើយយកដៃក្តៅដែលមានប្រវែងវែងហូបក្រលិកក្រលាក់ជាក្តៅក៏មានជាសបាយក៏មានជាសភាពទុកសោកក៏មានតែប្រអប់ទូតកោនេះនៅតែទទួលដឹងបាននៅភាពត្រជាក់ល្ហឹមតែដដែលតើក្មួយយល់ត្រង់នេះទេត្រង់នេះសំខាន់ណាស់ក្មួយត្រូវតាមសញ្ញាដែលពូចង់ប្រាប់ឲ្យតន់ទូតកោដល់ត្រជាក់ជាប្រអប់បេះដូងនៃសត្វក្នុងថ្នាក់សួរណាមួយគឺដឹងខ្លាំងណាស់មិនមែនដឹងដោយបេះដូងមនុស្សដែលជាប្រអប់បេះដូងនៃសត្វសាងទេគឺដឹងច្បាស់ថាត្រជាក់បែបណាគឺសត្វក្នុងសួរណាមួយនេះគឺបេះដូងនៃសត្វក្នុងថ្នាក់សោយក្នុងថ្នាក់សួរ